Welcome on board Kuni Kuni Airlines. Welcome to Kuni Kuni channel. In this video, I'm gonna talk about pros and cons of being a cabin crew. So now, please sit back, relax, and enjoy this video. Thank you. ដោយដែលអ្នកទាំងអស់គ្នាដឹងហើយថាការងារអីក៏ដោយក៏មានចំណុចល្អនិងចំណុចមិនល្អរបស់វាដែរជាក់ស្ដែងវីដេអូនេះខ្ញុំនឹងនិយាយអំពីចំណុចល្អនិងចំណុចមិនល្អរបស់ការងារជាឧទេសហើយសង្ឃឹមថាចំណុចល្អនឹងជួយជាកម្លាំងចិត្តក៏ដូចជាជំរុញទឹកចិត្តឲ្យអ្នកទាំងអស់គ្នាមានភាពជឿជាក់និងព្យាយាមដើម្បីសម្រេចការងារក្នុងសម្បត្តិមួយនេះរីឯចំណុចមិនល្អហ្នឹងមិនមានន័យថាវាជាការបំផាក់ទឹកចិត្តអ្នកទាំងអស់គ្នាតែវាជាការចែករំលែកឲ្យអ្នកទាំងអស់គ្នាបានដឹងពីវាហើយបានត្រៀមខ្លួនសម្រាប់ការប្រឈមនិងទទួលយកចំណុចមិនល្អទាំងនោះដូចនេះហើយអ្នកទាំងអស់គ្នានឹងអាចសម្រេចចិត្តត្រៀមខ្លួនដាក់ពាក្យជាមួយនឹងការងារហ្នឹងដោយមិនមានមន្ទិលសង្ស័យឬក៏មានអារម្មណ៍ថាខ្លាចមិនចេះខ្លាចមិនចោះហើយខ្ញុំក៏សូមបញ្ជាក់ថាអីដែលខ្ញុំនិយាយហ្នឹងគឺជាបទពិសោធន៍របស់ខ្ញុំផ្ទាល់អញ្ចឹងហើយវាអាចនឹងមិនត្រូវទាំងស្រុងទេព្រោះអីយើងម្នាក់ៗតែងតែមានការគិតនិងការយល់ឃើញខុសៗគ្នាដូច្នេះឥឡូវហ្នឹងខ្ញុំនឹងមកនិយាយអំពីចំណុចល្អនៃការងារជា cabin crew ដែលវា based on experience របស់ខ្ញុំដែលខ្ញុំធ្លាប់ធ្វើការជាអ្នកធ្វើការលើយន្តហោះអស់រយៈពេលតែមួយឆ្នាំហ្នឹងហើយទោះបីជាវាធំតែរយៈពេលខ្លីក៏តែវាផ្ដល់អីអីឲ្យខ្ញុំច្រើនវាថាបទពិសោធន៍នឹងការយល់ដឹងជាច្រើនតាក់ទងជាមួយនឹងការងារហើយនឹងវិស័យខាងហ្នឹងអញ្ចឹងណាហ្នឹងហើយអញ្ចឹងសម្រាប់ចំណុចល្អហ្នឹងគឺដូចអ្នកទាំងអស់គ្នាដឹងហើយអ្នកដែលធ្វើការលើយន្តហោះគឺយើងទទួលបានឱកាសជាច្រើននៅក្នុងការទទួលបាន free travel គឺនៅពេលដែលយើងធ្វើការហ្នឹងគឺជាវាដូចជាការដែលយើងទៅ travel អញ្ចឹងពួកយើងជិះយន្តហោះទៅអញ្ចឹងណាហើយដល់ពេលយើងទៅឈប់ត្រូវឈប់មានសម្រាកនៅប្រទេសណាមួយអញ្ចឹងទីក្រុងណាមួយអញ្ចឹងគឺយើងមានឱកាសបានទៅដើរលេងស្របពេលដែលយើងទទួលបានប្រាក់ខែអញ្ចឹងអញ្ចឹងហើយគឺវាជាការដែលល្អមែនតើសម្រាប់អ្នកដែលគាត់ចូលចិត្តទៅ trip ទៅដើរលេងអីអញ្ចឹង adventure ឬក៏ explore អីដែលថ្មីអីអញ្ចឹងណាហើយទន្ទឹមនឹងការដែលយើងបានទៅច្រើនទីក្រុងនឹងដែរនឹងគឺយើងទទួលបានបទពិសោធន៍នៃរបៀបថាការយល់ដឹងពីប្រទេសនីមួយៗឬក៏វប្បធម៌នៃប្រទេសនីមួយៗដែលយើងបានទៅនឹងអញ្ចឹងដូចជាការរៀននៅអ្វីដែលថ្មីថ្មីជារៀងរាល់ថ្ងៃអញ្ចឹងណាហើយរបៀបថាការងារនឹងវាមិនមែនជាប្រភេទការងារដែលធ្វើឲ្យយើងមានអារម្មណ៍ថាធុញទ្រាន់ដែលវាធ្វើអីតរ៉ែជារៀងរាល់ថ្ងៃអញ្ចឹងណាដោយរបៀបថាថ្ងៃហ្នឹងយើងហោះទៅវៀតណាមដល់ពេលយប់ហ្នឹងយើងគេនៅវៀតណាមស្អែកផឹកយើងចេញមកសៀមរាបមកហើយដល់ពេលស្អែកឡើងយើងចាប់ដើមហោះចេញពីសៀមរាបទៅម៉ាកាវហើយហោះចេញពីប្រទេសម៉ាកាវទៅដល់ប្រទេសប៉ាឡាវយើងគេនៅនឹងយើងដើរលេងនៅនឹងមាន day up អីយើងនៅនឹង2-3ថ្ងៃអីអញ្ចឹងទៅយើងបានដើរលេងកំសាន្តអីអញ្ចឹងណាហើយបន្ទាប់ពីហ្នឹងមកថ្ងៃបន្ទាប់ទៀតគឺយើងត្រឡប់មកហុងកុងអីវិញអញ្ចឹងទៅអញ្ចឹងហើយគឺការងារហ្នឹងគឺជាការងារមួយដែលវាថាយើងអត់មានអារម្មណ៍ថាធុញទ្រាន់ទេដោយរបៀបថា schedule នៃការធ្វើការរបស់យើងគឺវាប្រែប្រួលរហូតអញ្ចឹងវាអត់អីតដែលសំតប៉ែអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាវាថាចូលចិត្តអីដែលវា challenge អីអញ្ចឹងគឺវាត្រូវជាមួយនឹងការងារហ្នឹងអូខេអញ្ចឹងទន្ទឹមនឹងការដែលយើងបានទៅច្រើនទីកន្លែងហើយជួបមនុស្សច្រើនប្រភេទហ្នឹងហើយយល់ដឹងពីអ្វីច្រើនអស់ហ្នឹងហើយគឺវាជួយឲ្យយើងមាន skill មួយទៀតគឺជា coping skill ដែលវាជាជំនាញមួយនៅក្នុងការដែលយើងអាចនឹងរបៀបថាពេលដែលយើងជួបបញ្ហាអីពិបាក stressful situation ឬក៏អីមួយដែលយើងត្រូវ deal ពេលដែលបញ្ហាអីពិបាកអញ្ចឹងគឺយើងមានអា skill មួយដែលយើងងាយស្រួលនឹងប្រឈមមុខជាមួយ
ួយនឹងស្ថានភាពបែបហ្នឹងហើយយើងអាចរកដំណោះស្រាយមួយដែលល្អសម្រាប់បញ្ហាហ្នឹងផងដែរដោយសារនៅលើយន្តហោះហ្នឹងគឺយើងជួបមនុស្សច្រើនប្រភេទច្រើនជំនឿអញ្ចឹងនៅពេលដែលមានបញ្ហាអីមួយអញ្ចឹងយើងត្រូវដោះស្រាយរបៀបថាអាវាបញ្ហាទូទូចអស់ហ្នឹងវាពិរៀនយើងឲ្យយើងរបៀបថា strong ជាងមុនអីអញ្ចឹងក្នុងការដោះស្រាយបញ្ហាហើយនិយាយដល់ត្រង់ចំណុចហ្នឹងក៏វាធ្វើឲ្យយើង improve ចំណុចមួយទៀតហ្នឹងគឺ social ហើយនិង people skill ដែលហ្នឹងគឺជាអីដែលយើងរៀនពីការងារនឹងដូចគ្នាពួកអីដូចកាលពីមុនខ្ញុំជាមនុស្សដែលរបៀបថាអត់សូវចូលចិត្តចេញក្រៅជួបអ្នកដែរខ្ញុំអត់ស្និទ្ធមួយឯងហើយរបៀបថាក្រៅពីមិត្តភ័ក្តិបងប្អូនអ្នកដែលយើងចិត្តស្និទ្ធគឺទៅណាមួយអ្នកដែលផ្លាច់មុខអីវិញយើងអត់សូវចូលចិត្តទៅមួយគេអញ្ចឹងណាដោយសាររបៀបថាវាមើលទៅដូចយើងផឹងផឹងហឹងហឹងហើយវា awkward ណារបៀបអញ្ចឹងតែនៅពេលដែលខ្ញុំធ្វើការងារនឹងហើយគឺខ្ញុំមានអាចជំនាញរបៀបថាយើងងាយនឹងចោះសម្ដងមួយអ្នកដតីមិនថាអ្នកហ្នឹងគឺជាមនុស្សស្និទ្ធស្នាលឬមិនស្និទ្ធស្នាលមនុស្សធ្លាប់ស្គាល់ពីមុនឬមួយក៏ជា stranger ឯងគឺរបៀបថាយើងអាចចរិតយើងគឺងាយនឹងចោះសម្ដងមួយមនុស្សទាំងអស់ហ្នឹងហ្មងដោយសារតែការងារនឹងយើងធ្វើការជាមួយមនុស្សច្រើនប្រភេទមែនតើអញ្ចឹងហើយវាដូចថាយើងស៊ាំជាមួយនឹងរឿងអស់ហ្នឹងអញ្ចឹងហើយវាធ្វើឲ្យយើងខ្លាចជាមនុស្សម្នាក់ដែលវាប្រសកម្មជាងមុនហើយរបៀបមានមិត្តភ័ក្តិមានការរាប់អានច្រើនជាងមុនហើយអត្តចរិតបែបហ្នឹងគឺជាអ្វីដែលសំខាន់ដែលក្រុមហ៊ុនទូទៅដែលនៅពេលដែលគេហៅ cabin crew ហ្នឹងគេតម្រូវចង់បានអត្តចរិតបែបហ្នឹងអញ្ចឹងខ្ញុំសូមបន្ថែមបន្តិចថងកន្លែងហ្នឹងកាលពីមុនខ្ញុំមិនមែនជាមនុស្សអញ្ចឹងទេតែនៅពេលដែល interview ខ្ញុំប្រាប់គេថាខ្ញុំជាមនុស្សអញ្ចឹងខ្ញុំជាមនុស្សដែលរបៀបថាងាយចោះសម្រងមួយគេអីអញ្ចឹងណាវាអាច work well ជាមួយនឹង stranger អញ្ចឹងរបៀបថាពេលដែលយើង interview យើងរៀងថែមថយអីខ្លះណាព្រោះអីយើងត្រូវតែដឹងថាអ្វីដែលគេត្រូវការអញ្ចឹងហើយទោះបីយើងអត់ទាន់អាចធ្វើចំណុចនឹងបានយើងព្យាយាមហាត់ពត់លត់ដំខ្លួនឯងដើម្បីឲ្យយើងនេះជាបេក្ខជនមួយដែលត្រូវជាមួយនឹងអ្វីដែលគេត្រូវការអញ្ចឹងណាអញ្ចឹងគេនឹងរបៀបស្លេចយកយើងលឿនលឿនតែចង់និយាយថាមិនមែនយើងត្រូវតែ fake របៀបធ្វើអីដែលមិនមែនជាខ្លួនឯងណានឹងឲ្យយើងនិយាយអញ្ចឹងតែនៅក្នុង version មួយរបស់យើងដែលយើងរៀបថាយើងជឿជាក់ថាយើងនឹងខ្លាចជាបុគ្គលបែបហ្នឹងដោយដែលអ្វីដែលក្រុមហ៊ុននឹងគេចង់បាននឹងឲ្យអញ្ចឹងនៅពេលដែលយើងព្យាយាមវាដើម្បីការងារដែលយើងឆ្លាញ់ខ្ញុំជឿជាក់ថាវាអត់ប្របាក់សម្រាប់យើងឯងហើយការងារហ្នឹងក៏ជាអ្វីដែលពង្រៀនយើងឲ្យយើងមានអាចំណុចអស់ហ្នឹងមកវិញដែរហើយអ្វីដែលមានទាំងអស់ហ្នឹងគឺវាពិតជាល្អមែនតែនសម្រាប់យើងក្នុងការរស់នៅក្នុងសង្គមឬក៏មិនថាយើងធ្វើអីមួយយើងត្រូវមានអាចំណាញខាងរបៀបថាការប្រស័យតាក់ទងល្អជាមួយមនុស្សជុំវិញខ្លួនក៏ដូចជាដៃគូការងារអីអញ្ចឹងអ្នកមិត្តភ័ក្តិនៅក្នុងកន្លែងធ្វើការដៃគូ business អីជាដើមអញ្ចឹងណាអញ្ចឹងសម្រាប់បទពិសោធន៍ហ្នឹងគឺជាអ្វីដែលខ្ញុំចាត់ទុកថាវាជាចំណុចល្អនៅក្នុងការដែលយើងធ្វើការជាឧទេសហ្នឹងពួកអីវាបានបង្រៀនយើងឲ្យខ្លាចជំនឿដែលយល់ដឹងច្រើនជាងមុនពាក់ព័ន្ធជាមួយនឹងបញ្ហាប្រស័យតាក់ទងហើយនឹង people skill អីអញ្ចឹងណាដែលហ្នឹងហើយវាធ្វើឲ្យយើងជាមនុស្សដែល mature ជាងមុនហើយវាគឺជាចំណុចមួយដែល improve a personality របស់យើងហ្មងអូខេដូចដែលខ្ញុំនិយាយមុនហ្នឹងគឺការងារហ្នឹងដូចជារបៀបថាការយើងដើរលេង free ហើយយើងបានទទួលប្រាក់ខែមកវិញទៀតមិនធំតែប៉ុណ្្នឹងឯងគឺយើងអាចរបៀបថា request support សម្រាប់ឲ្យបងប្អូនឬក៏មិត្តភ័ក្តិចិត្តស្និទ្ធរបស់យើងឯងអញ្ចឹងណាក្នុងចំនួនកំណត់ណាមួយដែលយើងអាចឲ្យគាត់បានទៅជិះយន្តហោះក្រុមហ៊ុនយើងហ្នឹងគឺនៅក្នុងតម្លៃទាបអញ្ចឹងហើយគឺវាសេលច្រើនវាមាន benefit គុណប្រយោជន៍សម្រាប់យើងក៏ដូចជាមិត្តភ័ក្តិឬក៏មនុស្សចិត្តស្និទ្ធរបស់យើងបងប្អូនយើងអីអញ្ចឹងដែរហ្នឹងហើយអ្នកទាំងអស់គ្នាមួយវិញទៀតហ្នឹងគឺនៅពេលដែលយើងទៅធ្វើការយើងហោះទៅដល់ទីក្រុងណាមួយអញ្ចឹងគឺយើងមានឱកាសដែលយើងបានស្នាក់នៅក្នុងរបៀបថាអូតែលទៅនៅទៅអូតែលរបៀបថ្លៃថ្លៃហាយហាយអីចឹងណាដែលជារបៀបថាអូតែលខ្លះគឺតម្លៃថ្លៃថ្លៃមែនតើដែលទោះបីជាយើងពេលខ្លះយើងមានលុយក៏ដោយក៏យើងអត់ចំណាយលុយច្រើនមកមកទៅគេនៅក្នុងអូតែលហ្នឹងដែរក៏ប៉ុន្តែសម្រាប់ការដែលយើងធ្វើការនៅក្នុងក្រុមហ៊ុនអាកាសចរហ្នឹងគឺ
យើងមានឱកាសដែលយើងបានគេនៅអូតែលអីថ្លៃថ្លៃនឹងព្រោះអីខាងក្រុមហ៊ុនគេពេលខ្លះគេមានរៀបចំអាកន្លែងអូតែលល្អល្អអីយើងដោយសារគេដឹងថាការដែលយើងធ្វើការនៅលើយន្តហោះយើងចោះពី fly ជូនការ fly យូរអញ្ចឹងណារៀបថាតាំងពី5ល្ងាចរហូតដល់5ភ្លឺអញ្ចឹងទៅយើងហត់យើងអស់កម្លាំងច្រើនហើយយើងក៏ត្រូវការការសម្រាកហើយក៏ដូចជារៀបដូចយើងសាកថ្មឲ្យវាមកកម្លាំងយើងមកពេញវិញអញ្ចឹងណាអញ្ចឹងក៏គេរៀបចំរៀបថាអូតែលណាដែលយើងឲ្យគេងទៅយើង comfortable ឲ្យយើងសម្រាកឲ្យមានផាសុកភាពក៏ដូចជារៀបថាសម្រាកឲ្យបានគ្រប់គ្រាន់តែសម្រាប់ប្រភេទនៃការដែលគេរៀបចំអូតែលឲ្យយើងអាល្អខ្លាំងអាល្មមអាធម្មតាហ្នឹងគឺវាអាស្រ័យទៅលើក្រុមហ៊ុននីមួយៗដែរអញ្ចឹងណាហើយមួយវិញទៀតនោះគឺនៅពេលដែលយើងត្រូវទៅដល់ airport អីអញ្ចឹងហើយតែ fly យើង delay អញ្ចឹងយើងអត់ទាន់បានទៅ operate fly របស់យើងអញ្ចឹងពេលខ្លះគឺយើងត្រូវរងចាំរយៈពេលយូរអីអញ្ចឹងគឺខាងក្រុមហ៊ុនក៏គេមានរៀបចំជាវាថាទិញសពតឲ្យយើងចូលទៅក្នុង lounge ដែលនៅ airport ហ្នឹងគឺឲ្យយើងបានសម្រាកអីអញ្ចឹងណាលើវាថាមានមហូបជាច្រើនឲ្យយើងញ៉ាំអីអញ្ចឹងណាយើងសម្រាកចាំមកប្រយោជន៍ហោះយើងមកដល់ដើម្បីយើងបានទៅធ្វើការអញ្ចឹងខ្ញុំចង់និយាយថាវាគឺជាការ treat បុគ្គលិកដែលល្អមែនហើយហ្នឹងហើយនៅពេលដែលយើងវាថាយើងនៅក្នុង lounge ហ្នឹងពេលខ្លះយើងអត់ចង់នៅអង្គុយនៅក្នុងហ្នឹងយើងអាចដើរ shopping នៅក្នុង airport អីអញ្ចឹងណាទិញអីវ៉ាន់ទិញអីអញ្ចឹងគឺយើងនៅពេលដែលយើងបង្ហាញកាតគ្រូរបស់យើងហ្នឹងគឺតែងតែមានការ discount អីអញ្ចឹងវាអាស្រ័យទៅលើ airport ជាទូទៅភាគច្រើនគឺខ្ញុំទទួលបានការ discount គ្រាន់តែថាកន្លែងខ្លះវាបាន 5% កន្លែងខ្លះវាបាន 10% អីអញ្ចឹងណាហ្នឹងហើយសម្រាប់ការដែល discount ហ្នឹងវាមិនត្រឹមតែនៅ airport ទេព្រោះអីខ្ញុំធ្លាប់ទៅវា Apple Store នៅម៉ាកាវហើយខ្ញុំធ្លាប់សួរគេថាបើសិនជាខ្ញុំជា cabin crew ហើយខ្ញុំមានការ crew អញ្ចឹងតើ discount អីបានប្រហែល100អីខ្លះអីអញ្ចឹងណាមានអី discount ឲ្យខ្ញុំអត់អីអញ្ចឹងគឺនៅក្នុង Apple Store ហ្នឹងសម្រាប់ការទិញ accessory អីអស់ហ្នឹងគឺយើងទទួលបានដល់ទៅ 30% discount ក៏ប៉ុន្តែនៅពេលដែលយើងទិញទូរស័ព្ទ iPhone ក៏វាបានត្រឹមតែ 2%ក៏ប៉ុន្តែវាឲ្យតែបាន discount ត្រូវអត់ 2% ក៏លុយដែរហ្នឹងហើយអញ្ចឹងគឺវាជា benefit មួយដែលល្អមែនតែនសម្រាប់អ្នកដែលធ្វើការជា cabin crew yes គឺយើងទទួលបាន discount អញ្ចឹងយើងសប្បាយចិត្តនឹងការដែលយើង discount អញ្ចឹងយើងទិញអញ្ចឹងភាក់ខែដែលយើងចេញមកក៏វាអត់សូវជាសល់ហ្មងដែរហើយមួយវិញទៀតហ្នឹងគឺនៅពេលដែលយើងទៅដល់ប្រទេសណាមួយឬនៅពេលដែលយើងទៅអាកន្លែងទេសចរអីហ្នឹងយើងប្រាប់គេថាយើង cabin crew យើងឲ្យការអីចឹងយើងសាកសួរណាបើគេមិនឲ្យក៏អត់ទៅតែបើសិនជាគេឲ្យវាមិនចំណេញអញ្ចឹងយើងសាក់បង្ហាញកាតសួរនាំគេតិចតួចទៅពេលខ្លះគឺគេតែងតែមានអា discount ការបញ្ចុះតម្លៃលើសម្បត្តិនៃការចូលទស្សនាអីមួយលេងកន្លែងណាកន្លែងណីមួយអញ្ចឹងហ្នឹងហើយអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាជា cabin crew ឬក៏ថ្ងៃណាមួយខ្លះជា cabin crew ទៅណាតណីយើងកុំភ្លេចដូចថាសួរនាំគេតិចតួចទៅហើយយកអាកាត crew យើងទៅផងដើម្បីៀបថាគេលើចឹងបានទទួលបាន discount អញ្ចឹងក៏វា sale លុយបានច្រើនដែរអូខេអញ្ចឹងអ្នកទាំងអស់គ្នាតាមពិតវាមានអីជាច្រើន detail ជាច្រើនទៀតតែៀបថាយើងរៀបរាប់ក៏វាមិនអស់តោះតែយើង experience វាដោយផ្ទាល់ខ្លួនឯងអញ្ចឹងបានយើងកាន់តែដឹងអញ្ចឹងណាហ្នឹងហើយខ្ញុំធូរធូរប្រាប់ដើម្បីឲ្យអ្នកទាំងអស់គ្នាស្ដាប់អីអញ្ចឹងអញ្ចឹងហើយសរុបមកវិញគឺចំណុចល្អទាំងអស់ហ្នឹងគឺវាអ្វីដែលខ្ញុំវាថាគិតថាវាសំខាន់សម្រាប់ខ្ញុំគឺចំណុចល្អដែលខ្ញុំនិយាយតបងតាក់ទងពី coping skill people skill ក៏ដូចជា social skill ដែលវាធ្វើឲ្យខ្ញុំខ្លាចជាមនុស្សម្នាក់ដែលវាថាគេហៅថាមនុស្សអីគេចេះចូលសង្គមមានអារបៀបថាទំនាក់ទំនងល្អជាមួយមនុស្សជុំវិញខ្លួនជាងមុនវាមិនដូចកាលពីមុនវាមិនសូវហ៊ានមិនសូវអីរបៀបអកវត្តរហូតចឹងណាតែនៅពេលដែលខ្ញុំខ្លាចជាអ្នកធ្វើការលយន្តហោះហើយខ្ញុំជប់ធ្វើការនឹងក៏ដោយគឺខ្ញុំមានអារបៀបថាងាយស្រួលនឹងចោះសំណងជាមួយអ្នកដតីអ្នកជុំវិញខ្លួនក៏ដូចជា stranger ក៏ដោយគឺយើងចេះរបៀបថាមានអាការបផ្សេងតាក់ទងបានល្អមួយគប់ពួកគាត់អូខេអញ្ចឹងយើងសន្មតថាអាចំណុចល្អវាមានប៉ុណ្្នឹងចុះហើយអញ្ចឹងឥឡូវនេះខ្ញុំចាប់ផ្ដើមនិយាយអំពីចំណុចដែលមិនល្អវិញអូខេអញ្ចឹងសម្រាប់ចំណុចអត់ល្អហ្នឹងគឺទី1ចង់និយាយថាអញ្ចឹងកាលណាដែលយើងនៅ
ទៅធ្វើការលើយន្តហោះយើងតែងតែចេញបាត់ពីផ្ទះអីចឹងណាបាត់ពីកន្លែងដែលយើងរស់នៅអញ្ចឹងហើយវាអាចនឹងមានឥទ្ធិពលប៉ះពាល់ទៅដល់ស្នេហាឬក៏ទំនាក់ទំនងអីចឹងណាព្រោះអីមនុស្សពេលខ្លះនៅពេលដែលពួកយើងតែងតែនៅឆ្ងាយពីគ្នាបើសិនជាយើងមានទំនាក់ទំនងមួយដែលរបៀបថាអត់របៀបថាយើងអត់ទុកចិត្តគ្នាអីចឹងគឺយើងពិបាកនៅក្នុងការដែលយើងរក្សាទំនាក់ទំនងមិនថាជាស្នេហាអីមិត្តភក្តិអីព្រោះអីរបៀបពេលខ្លះគេចុំគ្នាយើងអត់បាននៅអីចឹងណាហើយរបៀបសម្រាប់ស្នេហាពេលខ្លះយើងអត់សូវមានពេលវេលាគ្រប់គ្រាន់ឲ្យយើងឲ្យគេអីចឹងអញ្ចឹងហើយសម្រាប់ចំណុចនេះដែរបើសិនជាយើងដឹងពីវាហើយយើងរបៀបថាយើងគិតរកវិធីណាដែលយើងអាចដោះស្រាយមួយវាបានបើសិនជាយើងខ្លាចជា cabin crew ហ្នឹងហើយសម្រាប់ចំណុចមួយទៀតហ្នឹងគឺរបៀបថាយើងពេលខ្លះបុណ្យទានបុណ្យអីចឹងយើងអត់សូវបាននៅជុំមួយគ្រួសារអញ្ចឹងថ្ងៃខ្លះខូបបណ្ដាយើងក៏យើងអត់បាននៅផ្ទះជុំជាមួយអ្នកផ្ទះហើយរបៀបថាថ្ងៃ Christmas ឬមួយក៏ថ្ងៃបុណ្យទានចូលឆ្នាំខ្មែរអីអញ្ចឹងពេលខ្លះយើងអត់បាននៅជុំគ្នាហើយយើងអត់បាននៅជួញរបៀប wedding របស់មិត្តភក្តិជិតស្និទ្ធអីអញ្ចឹងក៏ប៉ុន្តែសម្រាប់ចំណុចហ្នឹងផងដែរ event ណាដែលរបៀបថាសំខាន់ហើយយើងបានដឹងវាមុនអញ្ចឹងគឺយើងអាច request សម្រាប់ថ្ងៃឈប់សម្រាកថ្ងៃអីបានអញ្ចឹងមិនមានន័យថាគ្រប់ពេលវេលាដែរសំខាន់អស់ហ្នឹងយើងសិតតែវាខកខានទាំងអស់ហីក៏ប៉ុន្តែសម្រាប់ការឈប់សម្រាកហ្នឹងក៏វាថាវាមាន limit ឲ្យយើងអញ្ចឹងណាហើយហ្នឹងហើយបើអ្នកទាំងអស់គ្នាចង់ដឹងច្បាស់ពីថ្ងៃឈប់សម្រាកក៏ដូចជា holiday អីរបស់អ្នកធ្វើការលើយន្តហោះហ្នឹងអាចត្រឡប់ទៅមើលវីដេអូមុនរបស់ខ្ញុំបានហើយលើថាពេលខ្លះក៏វាមានអ្នកខ្លះគាត់សំណាងអីអញ្ចឹងថ្ងៃដែរពិសេសអស់ហ្នឹងគឺគាត់មាន day off តែសម្រាប់អ្នកដែលមាន schedule ហោះហាថ្ងៃហ្នឹងគឺវាហ្នឹងហើយគឺយើងត្រូវតែខកខានអីចឹងពេលខ្លះគឺវាយើងមានអារម្មណ៍ថាយើង homesick យើងនឹកផ្ទះយើងនឹកម៉ាក់យើងនឹកប៉ាអីអញ្ចឹងសម្រាប់អ្នកខ្លះគាត់ដូចថាចោះពីហោះមកវិញគឺយើងចោះនៅម្ពិញអញ្ចឹងយើងសម្រាប់មកផ្ទះយើងវិញអញ្ចឹងគាត់បានជួបម៉ាក់ជួបប៉ាអីអញ្ចឹងណាតែសម្រាប់ខ្ញុំការហ្នឹងគឺខ្ញុំត្រូវទៅនៅសៀមរាបហើយផ្ទះខ្ញុំនៅកោះកុងអញ្ចឹងហើយពេលដែលខ្ញុំចង់វិញគឺនៅសៀមរាបវាមិនមែនមកចោះនៅកោះកុងណាហ្នឹងហើយរបៀបអញ្ចឹងទៅគឺធ្វើឲ្យយើងរៀបថានឹកម៉ាក់នឹកប៉ៃសម្រាប់ចំណុចដែលមិនល្អបន្តទៀតហ្នឹងគឺដូចអ្នកទាំងអស់គ្នាដឹងហើយការងារហ្នឹងគឺជាការងារដែលប្រថុយនឹងគ្រោះថ្នាក់ពួកអីយើងជើងអត់ដល់ដីរបៀបយើងហោះហើយបើសិនជាវាមានបញ្ហាអីពេលណាវិនិតីណាក៏យើងអត់ដឹងហ្នឹងហើយអញនិយាយបានថាជាការងារដែលប្រថុយជាមួយនឹងគ្រោះថ្នាក់ដែលភាគច្រើនវាគឺជាអ្វីដែលធ្វើឲ្យជាពិសេសម៉ាក់ប៉ាបងប្អូនយើងគាត់បារម្ភមែនតើនៅពេលដែលយើងធ្វើការងារហ្នឹងចឹងហើយពេលខ្លះគាត់តែងតែខាត់យើងអត់ចង់ឲ្យយើងធ្វើអត់ឲ្យអីហ្នឹងយើងព្យាយាមបញ្យលគាត់ទៅអីអញ្ចឹងណាហើយណាមួយឥឡូវហ្នឹងអីអីក៏ដែរគឺគេពង្រឹងពីសុវត្ថិភាពមែនតើហើយសម្រាប់ការងារអីក៏ដែរក៏វាមានចំណុចល្អនិងចំណុចអត់ល្អដែរក៏ប៉ុន្តែគ្រាន់តែចំណុចហ្នឹងគឺវាធ្វើឲ្យថាគុំគូសាយយើងគាត់បារម្ភពីយើងខ្លាំងអញ្ចឹងណាហ្នឹងហើយអញ្ចឹងយើងព្យាយាមសាកល្បងបញ្យលគាត់ណាបើសិនជាយើងឆ្លាញ់ការងារហ្នឹងចង់ធ្វើការងារហ្នឹងមែនអញ្ចឹងខ្ញុំជឿជាក់ថាគាត់នឹងយល់ពីយើងហើយអូខេហើយសម្រាប់ចំណុចមួយទៀតហ្នឹងគឺការដែលយើងត្រូវ deal ជាមួយនឹងបញ្ហាដែលអត់ល្អអត់ល្អតែពេលខ្លះគឺនៅលើយន្តហោះនៅពេលដែលយើងធ្វើការជាមួយមនុស្សជាច្រើនអ្នកក៏ដូចជាភ្ញៀវរបស់យើងហ្នឹងមិនមែនពួកគាត់សុទ្ធតែជាអ្នកដែលមានចរិតល្អទាំងអស់ហើយលើវាពេលខ្លះគាត់ជាមនុស្សដែលសាងបញ្ហាមកឲ្យយើងអញ្ចឹងហើយអញ្ចឹងហើយពេលខ្លះយើងត្រូវតែ deal ជាមួយនឹងបញ្ហាអស់ហ្នឹងយើងត្រូវដោះស្រាយវាមិនមែនទៅដល់ចូលច្រើនចេះចេះបចោគេអីអញ្ចឹងវាឃើញចង្អត់ការទេព្រោះយើងជា cabin crew គឺជាអាជីពមួយដែលយើងត្រូវបង្ហាញពីភាព professional ហើយនឹងរក្សា image របស់ក្រុមហ៊ុននឹងអញ្ចឹងហើយយើងអត់ត្រូវធ្វើអីដែលប៉ះពាល់ដល់ក្រុមហ៊ុនយើងឯងហ្នឹងហើយអញ្ចឹងហើយវាគឺជាអីមួយដែលវាថាវាពិបាកសម្រាប់យើងក្នុងការ deal ជាមួយមនុស្សអញ្ញាញ័យមនុស្សដែលធ្វើបញ្ហាឲ្យយើងណាហើយយើងត្រូវ deal ជាមួយគាត់នៅក្នុងអារបៀបស្នាមញញឹមខាមអញ្ចឹងហើយនៅពេលខ្លះនៅពេលដែលយើងជួបបញ្ហាហ្នឹងគឺវាយើងពិបាកសម្រាប់យើងនៅក្នុងការ deal មួយវាតែការប៉ិតធៀបប៉ិតទៅយើងត្រូវពេលខ្លះកលៈទេសៈខ្លះភ្ញៀវខ្លះដែលយើងត្រូវញញក៏យើងត្រូវញញដែរអញ្ចឹងណាដើម្បី
បញ្ចប់រឿងកើតបើយើងនៅតែញុំ slow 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 នឹងអត់កើតទេនិយាយទៅគោយើងមក fly ពេញហ្មងក៏មានដែរអញ្ចឹងហើយបានគេត្រូវការឲ្យយើងមានអាភាព flexible នៅក្នុងការ deal នឹងតើវាថា situation មិនដែរយើងត្រូវ deal របៀបមិនអីអញ្ចឹងដោះស្រាយបញ្ហានឹងរបៀបមិនតែអ្វីដែលយើងត្រូវតែចាំគឺយើងត្រូវខ្ជាប់ខ្ជួនជាមួយនឹងអាភាព professional របស់យើងដែលមិនធ្វើឲ្យក្រុមហ៊ុនយើងខូចឈ្មោះអីអញ្ចឹងហ្នឹងហើយអញ្ចឹងបន្ទាប់ពីហ្នឹងមកវានឹងធ្វើឲ្យយើងមានអារម្មណ៍អត់ល្អនៅពេលដែលយើងដោះស្រាយហើយអញ្ចឹងយើងមានអារម្មណ៍ថាយើងហត់ខ្លាំងយើងមានអារម្មណ៍ថា stress អត់ល្អហើយអាចំណុចហ្នឹងហើយដែលធ្វើឲ្យមានអារម្មណ៍ថាវាជាចំណុចមិនល្អសម្រាប់ការងារហើយពេលខ្លះគឺវាមិនមែនជាបញ្ហាជាមួយនឹង passenger តែជាបញ្ហាជាមួយនឹងអ្នកធ្វើការរួមអាជីពរបស់យើងហ្មងវា cabin crew ដូចគ្នានឹងឯងឬក៏ជួបពីលោកខ្លះគាត់ពិបាកគាត់អីអញ្ចឹងហ្នឹងហើយនិយាយរួមទៅគឺបញ្ហាជាមួយនឹង colleague របស់យើងនឹងឯងក៏វាធ្វើឲ្យយើងពិបាកក្នុងការធ្វើការដែរវាពិបាកនឹងចោះសម្រងមួយគ្នាតែវាត្រូវតែដាស់តឿនឲ្យយើងត្រូវមានអាចំណុចមួយដែលយើងត្រូវតែព្យាយាមចោះសម្រងជាមួយនឹងមិត្តរួមការងាររបស់យើងមិនថានៅក្នុងកលតិសៈណានៅពេលដែលយើងធ្វើការគឺយើងត្រូវតែអត់មានឆ្លោះគ្នាអត់មានអីអញ្ចឹងណាតែវាថាពេលខ្លះមនុស្សហ្នឹងវាពិបាកចោះសម្រងមួយគ្នាមានបញ្ហាអស់ក៏វាធ្វើឲ្យយើងមាន bad mood ដែរអញ្ចឹងហើយបានវាជាចំណុចមិនសូវជាល្អម៉ាណីអញ្ចឹងសរុបមកវិញអាចចំណុចហ្នឹងឯងក៏វាធ្វើឲ្យយើងមានអារម្មណ៍ថាអត់ចូលចិត្តកន្លែងការងារពេលខ្លះធ្វើឲ្យយើងមានអារម្មណ៍អន់ចិត្តថាហេតុអីការងារនៅក្នុងក្តីសម័យរបស់ខ្ញុំបែរជាខ្លាយជាកន្លែងមួយដែលធ្វើឲ្យខ្ញុំមានអារម្មណ៍ថាធ្វើការហើយវាអត់សប្បាយចិត្តព្រោះខ្ញុំជួបជាមួយមនុស្សដែលខ្ញុំអត់ចូលចិត្តអីអញ្ចឹងហើយមានបញ្ហាជាច្រើនទៀតដែលវាធ្វើឲ្យយើង stress អីអញ្ចឹងណាពេលខ្លះក៏យើងត្រូវតែជួបអាចំណុចអត់ល្អអស់ហ្នឹងដែរអូខេមួយទៀតគឺការងារហ្នឹងពេលខ្លះ yes ដូចយើងជួបអាបញ្ហាមុនដែលខ្ញុំនិយាយអញ្ចឹងយើងហត់យើងអីពី fly ហើយយើងចោះមកដល់គឺយើងកេងខុសពេលខុសវេលាទៀតជួនកាលយើងហោះពេលកណ្ដាលអាធ្រាត្រអីចឹងណាមកយកតោភ្លឺដល់ព្រលឹមឡើងបានយើងចូលកេងហើយសម្រាប់អ្នកខ្លះគឺគាត់ពិបាកជាមួយនឹងការកេងខុសពេលខុសវេលានឹងមែនតែនហើយសម្រាប់ការកេងខុសពេលវេលាគឺវាអូសទីនទៅទាំងការញ៉ាំទៀតការញ៉ាំយើងក៏ខុសពេលខុសវេលាដែរជួនកាលយើងចោះមកដល់ម៉ោង9ម៉ោង10ព្រឹកចឹងយើងត្រូវកេងព្រោះយើងអស់កម្លាំងពីយប់កណ្ដាលអាធ្រាត្រម៉ោង3ដែលយើងទៅហោះអីចឹងណាហើយម៉ោង10ព្រឹកអីយើងមកវិញយើងត្រូវចូលកេងយើងញ៉ាំអីតិចតួចហើយយើងត្រូវចូលកេងអីចឹងពេលហ្នឹងឡាញ់របស់យើងវាខិតទៅញ៉ៃញ៉ៃអីចឹងវាអត់វាថាដូចគេមានព្រឹកថ្ងៃល្ងាចអីចឹងឯណាពេលខ្លះអាហាររបស់យើងគឺវាញ៉ៃញ៉ៃហ្មងអញ្ចឹងសម្រាប់ចំណុចនៃការកេងហើយនឹងការញ៉ាំខុសពេលវេលាហ្នឹងគឺក៏វាជាអីដែលជាអតិពលទៅជាផលអត់ល្អម៉ែនេះដល់សុខភាពរបស់យើងអញ្ចឹងហើយបាននៅក្នុងការដែលយើងធ្វើជា cabin crew ហ្នឹងគឺគេចង់ឲ្យយើងមានអាសុខភាពដែលរឹងមាំរបៀបរឹងមាំហ្មងណាហើយទន្ទឹមនឹងនឹងដែរយើងត្រូវដឹងថាយើងត្រូវតែថែរក្សាសុខភាពយើងថែរក្សាខ្លួនឯងយើងនឹងដល់របៀបមិនអីអញ្ចឹងដូចការញ៉ាំបន្លែបៃតងឲ្យបានច្រើនហើយផឹកទឹកឲ្យបានទៀងទាត់ឲ្យបានគ្រប់គ្រាន់ហើយនឹងដូចរបៀបថាអាហារបំពន់អីផ្សេងៗទៀតដែលវាល្អសម្រាប់សុខភាពអីអញ្ចឹងណាហ្នឹងហើយអាសម្រាប់ចំណុចហ្នឹងគឺវាសំខាន់មែនតើសម្រាប់ខ្លួនឯងយើងព្រោះអីវាជារឿងតាក់ទងមួយសុខភាពអញ្ចឹងសម្រាប់ចំណុចហ្នឹងគឺវាពេលខ្លះអ្នកខ្លះគាត់ពិបាកខូបជាមួយវាក៏វាពិបាកក្នុងការខ្លាយខ្លួនធ្វើការជាអ្នកធ្វើការលើយន្តហោះហ្នឹងដែរដូចដែលដឹងហើយថាការងារហ្នឹងគឺជាការងារដែលវាថាប្រាក់ខែរៀងខ្ពស់ជាងការងារផ្សេងផ្សេងក៏ប៉ុន្តែវាក៏ជាការងារមួយដែលតម្រូវយើងចាយលុយច្រើនច្រើនដែរព្រោះអីពេលខ្លះយើងត្រូវទៅlayover ប្រទេសផ្សេងយើងតែងតែឃើញរបៀបថាដូចខ្ញុំនិយាយមុននឹងអញ្ចឹង discount តែងក៏វាអត់សូវសល់លុយមិនដែរហើយការពេលខ្លះយើងវាឃើញរបស់អីផ្សេងៗនៅប្រទេសក្រៅអីអញ្ចឹងយើងគិតថាយើងត្រូវតែរបៀបយើងមកនឹងអញ្ចឹងហើយយើងត្រូវតែ
យ៉ាងហោចណាស់យើងដើរ test ភ្លក់វាអីអញ្ចឹងណាអញ្ចឹងការចំណាយលើរបស់ញ៉ាំរបស់ប្រើប្រាស់ឬក៏វត្ថុអនុស្សាវរីយ៍ខ្លះៗទៀតដែលយើងចង់ទិញឲ្យអ្នកផ្ទះហ្នឹងជួនកាលពេលខ្លះវាធ្វើឲ្យយើងចាយច្រើនមែនតើដូចគ្នា yes ហ្នឹងហើយព្រោះអីពេលខ្លះយើងត្រូវទិញអីអីយើងឃើញអីទំនងអញ្ចឹងយើងចង់ទិញទុកញ៉ាំលើយន្តហោចអញ្ចឹងណាអញ្ចឹងការចាយវាក៏វារៀងច្រើនដែរចំណុចហ្នឹងក៏វាមិនសូវល្អមែនដែរព្រោះអីការងារហ្នឹងវាតម្រូវឲ្យយើងត្រូវចាយច្រើនអីអញ្ចឹងរបៀបថាអត់សូវសល់លុយតែហ្នឹងហើយក៏វាថាអ្នកដែលគេអានេះដោយសារខ្ញុំនិយាយហ្នឹង based on experience របស់ខ្ញុំដោយសារខ្ញុំនៅលំមុខញ៉ាំលំមុខទិញអីអីចឹងណាតែបើសិនជាអ្នកខ្លះខ្ញុំឃើញ colleague ខ្ញុំខ្លះគាត់ save បានច្រើនច្រើនដែរមួយខែគាត់ផ្ញើអ្នកផ្ទះគាត់សិតខ្ទង់$500ដុល្លារអីលុះហ្នឹងទៀតក៏មានដែរហ្នឹងហើយអញ្ចឹងនិយាយដល់ចំណុចដែលមិនល្អហ្នឹងអាមានចំណុចមួយទៀតដែលខ្ញុំចង់និយាយដែរព្រោះអីវាកំពុងតែជារឿងដែលជាក់ស្ដែងនៅពងកាត់ឡើងនៅក្នុងយេតើទូទាំងពិភពលោកហ្មងគឺបញ្ហាជំងឺឆ្លងដូចជាជំងឺ COVID-19 ហ្នឹងអញ្ចឹងហើយក៏ដូចជាជំងឺឆ្លងផ្សេងទៀតដែលចម្លងពីមនុស្សទៅមនុស្សហ่าការងារជា cabin crew ហ្នឹងគឺជាការងារមួយក្នុងចំណោមការងារមួយចំនួនដែលវាបន្ថយគ្រោះថ្នាក់មែនតើជាមួយនឹងការឆ្លងជំងឺហ្នឹងជាក់ស្ដែងដូចអ្នកទាំងអស់គ្នាឃើញស្រាប់ហើយគឺការងារជា cabin crew ហ្នឹងគឺជាការងារដែលយើងធ្វើការជាមួយមនុស្សច្រើនប្រភេទច្រើនបែបច្រើនជាតិសាសដែលមកពីគ្រប់ទីកន្លែងហ្មងអញ្ចឹងការដែលមានបញ្ហាជំងឺឆ្លងតាមរយៈមនុស្សទៅមនុស្សហ្នឹងគឺយើងប្រឈមខ្លាំងជាមួយនឹងការឆ្លងជំងឺហ្នឹងអញ្ចឹងណាដូច្នេះហើយចំណុចហ្នឹងក៏វាធ្វើឲ្យអ្នកតេស្តយើងព្រួយបារម្ភយើងខ្លួនឯងក៏ព្រួយបារម្ភទន្ទឹមនឹងការដែលយើងប្រឈមមុខជាមួយនឹងការឆ្លងជំងឺអស់ហ្នឹងហើយអីមួយទៀតហ្នឹងគឺយើងត្រូវប្រឈមជាមួយនឹងការបាត់បង់ការងារដែលជាការងារនៅក្នុងក្តីសម័យរបស់យើងដោយដែលអ្នកទាំងអស់គ្នាឃើញនៅក្នុងព័ត៌មានអញ្ចឹងក្រុមហ៊ុនជាច្រើនគឺត្រូវអត់បានហោះហើរទៅណាដោយសារគឺគេត្រូវមានវិធីនៃការទប់ស្កាត់ដើម្បីកុំឲ្យឆ្លងជំងឺហ្នឹងអញ្ចឹងណាអញ្ចឹងហើយយន្តហោះភាគច្រើនគឺត្រូវក្រោនទុកនៅairport អត់មានការហោះហើរ fly អី cancel បិទចោលអស់អញ្ចឹងហើយវាអាចនឹងក្រុមហ៊ុនខ្លះវាប៉ះពាល់ខ្លាំងទៅដល់ចំណូលអីអញ្ចឹងក៏អាចត្រូវឲ្យក្រុមហ៊ុននឹងបិទចោល yes លក្ខណៈថា bankrupt ហ្មងវាខ្សែធននៅពេលដែលក្រុមហ៊ុនខ្សែធនយើងអត់បាត់បង់ការងារបាត់ហើយហើយមួយវិញទៀតហ្នឹងគឺក្រុមហ៊ុនត្រូវ steal លុយអីអញ្ចឹងគឺត្រូវកាត់បន្ថយបុគ្គលិកចោលខ្លះយើងអាចប្រឈមមុខមួយអាការដែលគេត្រូវកាត់ចោលបើសិនជាយើងជាបុគ្គលិកដែលរបៀបថានៅក្នុង list មួយដែលគេចង់ដកយើងចោលអញ្ចឹងហ្នឹងហើយវាធ្វើឲ្យយើងបាត់បង់ការងារដែលយើងឆ្លាក់អញ្ចឹងហើយរបៀបថានៅពេលដែលមានបញ្ហាវិបត្តិជំងឺឆ្លងនឹងកាត់ឡើងមកគឺវាប៉ះពាល់មែនតើដល់អាជីពជាអ្នកធ្វើការលើយន្តហោះហ្នឹងគឺមិនរបៀបថាកាត់ឡើងតទៅរហូតណារបៀបថាវាតើមកមួយសានឹងហើយមកប្រាវធំនឹងហីវាចប់អីអញ្ចឹងតែគ្រាន់តែនឹងហីខ្ញុំចង់លើកយកវាមកនិយាយអីអញ្ចឹងពួកវាជាប្រធានបတ်មួយដែលវាក្តៅក៏គុកដែរអញ្ចឹងណាអូខេអញ្ចឹងសម្រាប់ចំណុចដែលមិនល្អហ្នឹងក៏វាខ្ញុំលីសមកបានប៉ុណ្្នឹងអញ្ចឹងហីខ្ញុំសង្ឃឹមថាវាអាចជាព័ត៌មានអីមួយដែលមានប្រយោជន៍ដល់អ្នកនរអស់គ្នានៅក្នុងការធៀមខ្លួនធៀមចឹងក្នុងការខ្លាយជាអ្នកធ្វើការលើយន្តហោះហ្នឹងជាដើមអញ្ចឹងសរុបមកវិញគឺការដែលខ្ញុំមកនិយាយអំពី pros and cons of being a cabin crew ហ្នឹងគឺចាប់ទុកថាចាប់ធំនឹងចាប់អញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្តវីដេអូនឹងហ្នឹងហើយហើយអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច like share ហើយនិង subscribe ឲ្យ channel របស់ខ្ញុំផងណាហើយខ្ញុំនឹងធ្វើវីដេអូតាក់ទងពី cabin crew ដែលជា topic ល្អៗជាច្រើនទៀតមកចែករំលែកដល់អ្នកទាំងអស់គ្នាបន្តបន្តទៀតហ្នឹងហើយអញ្ចឹងយើងចាំជួបគ្នានៅក្នុងវីដេអូខ້ອຍៗទៀត see you bye bye